នាំមកជូនលោកអ្នកដែរបាងកាភេសជ្ជៈប៉ូវកម្លាំងលេខ1មកពីប្រទេសកូរ៉េបាងកាលើពីភេសជ្ជៈប៉ូវកម្លាំងយើងសាញ់ញ៉ាំយូរហើយប៉ុន្តែបងមិនដាល់ដំឡងទៅពេញនេះខ្មែរម្ដងណាឡើយមែនទេបងបងឯងហ៎ជាមនុស្សម្នាក់ដែលត្រឹមត្រូវហើយអូនណាជាជាក់លើបងឯងប៉ុន្តែអ្នកដតីគេមិនជឿថាយើងអត់អីនឹងគ្នាទេពីព្រោះយើងទៅណាក៏ពីរនាក់ទៅណាក៏ពាកញ៉ាំអីក៏ពីរនាក់តែមានមនុស្សម្នាក់បងដែលគេជឿគេជឿចាហើយជឿស្លងទៀតហ៎អញ្ចឹងល្អហ៎ចាអូបងសុំប្រភេទណាបងសុំទៅឡើងផ្លែចាចាបាទអត់ទៅបងប្រកាសហ្នឹងតែគឺឆ្លងមួយបងសូមចាំអូខេបង Happy birthday to you Happy birthday to you Happy birthday Happy birthdayនេះវាឡើងរូបភើមែនតើហ្មងនេះអង្គគុណណាបងសូមអរគុណបងប្អូនទាំងអស់គ្នាបានមកចូលរួមកម្មវិធីគូកំណើតសង្សាររបស់បងក្នុងថ្ងៃគូកំណើតនេះបងមានពាក្យពិសេសច្រើនដែលលាក់ទុកក្នុងចិត្តយូរមកហើយគឺបងចង់ប្រាប់អូនថាសំបាយអូនហាសំបាយខ្ញុំបងសំបាយបងខ្ញុំរងចាំពាក្យនឹងយូរឯណាខ្ញុំទៅថាបើសិនបងសុំបាយខ្ញុំព្រៃមកខ្ញុំទៅរកសង្សារថ្មីរបស់ខ្ញុំនឹងរៀបការថ្មីថ្មីនឹងហ្មងអូនការជាមួយអាតប៉ែដែរគិតថាយើងអត់បកធ្វើអីនឹងគ្នានឹងមែនទេហ្នឹងហើយអត់លិតអត់លិតមែនមកស៊ីមកអីទៅទុកអាសង្ហានេះឲ្យស៊ីទៅបាងកាភេសជ្ជៈប៉ូវកម្លាំងលេខ1មកពីប្រទេសកូរ៉េបាងកាលើពីភេសជ្ជៈប៉ូវកម្លាំងសបងអូយវល់មុខណាបាងកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាជាតិស្របតរួមទាំងអស់គ្នាបាងកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំង